សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំចិនដាខ្ញុំមកទទួលកូនស្រីយកពីផ្ទះបងគេត្រឡប់ទៅវិញហើយត្រូវណាត់ជាមួយដុកទ័រដើម្បីយកកូនទៅចាក់វ៉ាក់សាំងផងចាក់វ៉ាក់សាំងការពារជំងឺមហារីករលាកមាត់ស្បូនចានៅក្នុងករណីនេះខ្ញុំសូមរំលឹកបងប្អូនមួយចំនួនដែរនៅស្រុកខ្មែរយើងមានកូនស្រីគេចាប់ផ្ដើមចាក់ពីអាយុ9ឆ្នាំទៅហើយវ៉ាក់សាំងការពារជំងឺមហារីករលាកមាត់ស្បូនណាសម្រាប់ក្មេងស្រីចាប់ពីអាយុ9ឆ្នាំហើយហើយចំណេះដឹងមួយនេះខ្ញុំសូមចែករំលែកទៅបងប្អូនថាហើយបើសិនជាបងប្អូនអត់មានការយល់ដឹងក្នុងការចាក់វ៉ាក់សាំងការពារជំងឺរលាកមាត់ស្បូននេះទេខ្ញុំសូមប្រាប់ថាគេមិនមែនចាក់សម្រាប់តែក្មេងស្រីទេចាក្មេងប្រុសក៏គេចាក់ដែរណានៅក្នុងក្បួនពេទ្យគេចាក់តាំងពីអ្នកក្មេងប្រុសនៅវ័យជំទង់ពីអាយុ9 10ឆ្នាំហ្នឹងគេត្រូវយកកូនទៅចាក់ការពារជំងឺមហារីកប្រដាប់ភេទបន្តពូជរបស់បុរសហ្នឹងចាហើយអញ្ចឹងសូមបងប្អូនឲ្យដឹងទាំងអស់គ្នាក្នុងករណីនេះខ្ញុំជឿថាពេទ្យស្រុកខ្មែរយើងអត់មានអ្នកណាណែនាំឲ្យក្មេងប្រុសក្មេងជំទង់ឬក៏មនុស្សពេញវ័យកំឡោះហ្នឹងទៅចាក់វ៉ាក់សាំងការពារជំងឺមហារីកប្រដាប់បន្តពូជរបស់បុរសឯងគឺអត់មានគឺចាក់ដូចគ្នាហើយជាប្រភេទវ៉ាក់សាំង HPV ហ្នឹងជាមួយគ្នាដដែលចាដូចជាវ៉ាក់សាំងរបស់ក្មេងស្រីហ្នឹងដូចគ្នាទេចាហើយចំណេះដឹងមួយនេះខ្ញុំជឿថាបងប្អូនអត់ដឹងទេចាក់តែក្មេងស្រីស្រីហ្នឹងមិនមែនអញ្ចឹងទេណាក្មេងវ័យជំទង់ហើយនៅក្មេងកំឡោះចិត្តកំឡោះហ្នឹងពី9ឆ្នាំ10ឆ្នាំទៅចាក់បានមុនក្មេងមានការរួមភេទហើយក្រោយបើសិនជាក្មេងហ្នឹងឆាប់មានការរួមភេទអាយុ17 18ឆ្នាំក៏នៅតែចាក់បានដែរចាហើយនៅអាមេរិកនេះក៏អញ្ចឹងដែរចំណេះដឹងមួយនេះណាតោះតប៉ែតប្រាប់ម៉ែអើខ្លះក៏ល្ងងដែរអត់មានយកកូនទៅចាក់ឯងគុំថាតែពួកអាមេរិកវាចេះឆ្លាតជាងយើងវាមិនឆ្លាតជាងយើងទេព្រោះខ្ញុំមកខ្ញុំដឹងខ្ញុំសួរក្មេងប្រុសមួយចំនួនអត់ស្ូវបានចាក់ដែរចាហើយក៏គេអត់មានទលំទលាយកទៅចាក់នៅសាលាអីដែរតាល់តែយើងជាពុកម្ដាយសុំគ្រូប៉ែតអញ្ចឹងណាសួរគ្រូប៉ែតអញ្ចឹងទៅបានយើងស្នើទៅបានទីចាក់ឲ្យខ្ញុំនឹកស្មានថាស្រុកអាមេរិកខ្ញុំនឹកស្មានថាស្រុកអាមេរិកហ្នឹងគេយកវ៉ាក់សាំងហ្នឹងទៅចាក់នៅសាលាទលំទលាយជាទូទៅអីឲ្យកូនក្មេងឬក៏ប្រជាជនគេមិនអញ្ចឹងណាបងប្អូនខ្ញុំមកដល់អាមេរិកបានខ្ញុំដឹងដូចកូនខ្ញុំតើខ្ញុំសួរតើខ្ញុំសួរដុកទ័រគ្រូពេទ្យថាកូនខ្ញុំត្រូវដល់អាយុចាក់វ៉ាក់សាំង HPV ហ្នឹងហើយហើយអត់ទាន់បានចាក់អញ្ចឹងទៅបានគាត់ណែនាំឲ្យយើងទៅចាក់នៅកន្លែងណាកន្លែងណាទៅហើយអញ្ចឹងបុរសានៅនេះគេអត់បញ្ចូលទៅក្នុងសាលាចាក់ដែរដូចគ្នាចាហើយប្រជាជនវាក៏មិនចាក់បានគ្រប់គ្នាដែរខ្ញុំជឿហើយអញ្ចឹងស្រុកខ្មែរយើងក៏ចាក់នៅក្នុងមន្ទីរពេទ្យគេផ្ដល់អង្គការគេទៅឲ្យម្ដងចាក់ដល់អត់អស់លុយប៉ុន្តែវ៉ាក់សាំងហ្នឹងអត់ទលំទលាយទេបើបងប្អូនគេជំនួយមកម្ដងចាក់មកប្រើគឺអស់ហើយអត់បានចាក់ពីរបីដងបន្តទេណាហើយអញ្ចឹងអ្វីដែលងាយស្រួលគឺបងប្អូនយកកូនទៅចាក់នៅមន្ទីរពេទ្យប៉ាស្ទ័រចាមន្ទីរពេទ្យប៉ាស្ទ័រហ្នឹងគឺយើងចាក់បងលុយឲ្យគេទៅញ៉ាំមកមួយជុលប្រហែលជា30ដុល្លារអស់សំទោសមកមួយជុល50ដុល្លារទៅ70ដុល្លារតាមដែលខ្ញុំដឹងណាព្រោះថ្នាំហ្នឹងថ្លៃហើយរដ្ឋយើងគ្មានសមត្ថភាពគ្មានលុយដើម្បីទិញវ៉ាក់សាំងហ្នឹងទៅឲ្យកូនក្មេងដែលវ័យជំទង់ឬក៏ស្ត្រីយើងចាក់ទេគឺអត់មានទេគាត់អ្វីដែលមាននៅក្នុងមន្ទីរពេទ្យមួយចំនួនហ្នឹងគឺដោយសារគេជំនួយទេចាអង្គការជំនួយពីប្រទេសផ្សេងផ្សេងទេហើយអញ្ចឹងបងប្អូនចាំបាច់ត្រូវចាក់អស់លុយអាវ៉ាក់សាំងហ្នឹងចាហើយការពារជំងឺមហារីកមាត់ស្បូនអាចចាក់បានពីក្មេងស្រីពីអាយុ9ឆ្នាំឡើងទៅចាហើយជាពិសេសល្អបំផុតគឺក្មេងស្រីមុនមានការរួមភេទណាចា
គឺល្អបំផុតចាក់3ដងមួយខែចាក់ម្ដងហូខែលើកទី2មួយខែក្រោយហើយនឹងលើកទី3 6ខែក្រោយណាយើងចាក់ប៉ុណ្ណឹងទៅវាមានភាពស្មគ្រប់គ្រាន់ក្នុងការការពារជំងឺមហារីកមាត់ស្បូនហើយនឹងជំងឺមហារីកប្រដាប់បន្តពូជរបស់បរោះហើយចាប្រដាប់ភេទរបស់បរោះណាហើយចំណេះដឹងមួយនេះខ្ញុំសូមចែកចាយទៅដោយសារថ្ងៃនេះខ្ញុំយកកូនខ្ញុំទៅចាក់ទៅចាក់វ៉ាក់សាំងឥឡូវហ្នឹងហើយមកទទួលឡោះអួចហើយក្នុងវីដេអូសតខ្លីក្នុងវីដេអូខ្លីមួយនេះខ្ញុំសូមប្រាប់ទៅបងប្អូនមួយចំនួនដែរចាសូមឲ្យបងប្អូនណាដែលមានបញ្ហាចង់ទិញបានវីតាមីនពីខ្ញុំឬក៏ស្អីស្អីផ្សេងទៀតដោយតាំងពីវីតាមីនកូនក្មេងមនុស្សចាស់ស្ត្រីចាស់ឬក៏បុរសចាស់អស់រដូវបើឆ្អឹងបើអីឬមួយក៏ជាពពួកវីតាមីនជំនួយខាងផ្លូវភេទក៏ដោយណាហើយនឹងស្ត្រីយើងអស់រដូវក៏ដោយនិយាយទៅទូទៅជារាល់ទាំងអស់អ្វីអ្វីដែលជំនួយខាងសុខភាពបូកសំនឹងរឿងbody cosmetic salon អីចង់និយាយថែស្បែកក្រែមលាបមាត់លាបអីហ្នឹងចាទឹកអប់ទឹកអីហ្នឹងអីក៏ដល់ដែរចង់បានពីអាមេរិកទៅផ្ទាល់ដែលគិតថាខ្ញុំនៅនេះអាចទិញរបស់សុទ្ធសុទ្ធយកទៅផ្ញើបានបងប្អូន inbox ចូលទៅក្នុង account personal របស់ខ្ញុំចិនដាហៈចាចិនដាហៈដែលមានរូបខ្ញុំពាក់មួកក្រហមហើយខ្ញុំដាក់វីតាមីន Omega 3មួយដបហើយនឹងវីតាមីន liver វីតាមីនជំនួយថ្លើមចាpersonal account របស់ខ្ញុំហ្នឹង inbox ចូលទៅក្នុង message ខ្ញុំផ្ទាល់ឆាតមកខ្ញុំផ្ទាល់ទៅហើយនឹងបងប្អូនណាដែល emergency ចង់និយាយថារឿងបន្ទាន់ណាចង់សួរខ្ញុំបន្ទាន់រឿងថាមានជំងឺអីមានបញ្ហាអីរឿងសុខភាពផ្លូវភេទក៏ដោយសុខភាព general ទូទៅឪពុកម្ដាយចាស់ឈឺចង់ស្រក់គីឡូចង់អីហ្នឹងណាខ្ញុំនឹងណែនាំបងប្អូនបានដែរនៅក្នុងករណីដែលខ្ញុំចេះចាខ្ញុំមានសមត្ថភាពយល់ដឹងប៉ុណ្ណាខ្ញុំឆ្លើយប៉ុណ្ណឹងតែបើខ្ញុំចេះអត់ដល់ខ្ញុំសន្យាថាខ្ញុំនឹងស្រាវជ្រាវបន្តទៀតនឹងជួយណែនាំផ្ដល់វិភាសាទៅបានចាប៉ុន្តែសូមចិត្តបងប្អូនណាដែលដូចខ្ញុំនិយាយអញ្ចឹងណាតើតែថាមានអីបន្ទាន់ចង់ connect ខ្ញុំមកបន្ទាន់ចង់ឲ្យខ្ញុំឆាប់បានឆ្លើយឆ្លងត្រឡប់ទៅវិញណាសូមបងប្អូនចូលទៅហើយនឹងចង់បានទិញរបស់អីពីខ្ញុំនេះទៅចង់បានឲ្យខ្ញុំទិញឲ្យបែរបានពីអាមេរិកនេះទៅបងប្អូនចូលទៅ personal ផ្ទាល់ខ្លួនរបស់ខ្ញុំល្អជាងនៅក្នុង page នៅក្នុង page ចំណា organic hair ហ្នឹងវាប្រិមិត្តយើងច្រើនពេកឡើងមួយថ្ងៃចូលពី300អ្នក message ចូលមកអញ្ចឹងខ្ញុំបើកទៅមើលអត់ខ្ញុំមើលអត់ទេខ្ញុំចំណាយ2ម៉ោងក្នុងមួយថ្ងៃដើម្បីឆ្លើយឆ្លងហើយនឹងមើល message បងប្អូនហ្នឹងមើលនៅតែអត់អស់ទៀតអញ្ចឹង200អ្នកជាងក្នុងមួយថ្ងៃអញ្ចឹងបានខ្ញុំសរុបថាបងប្អូនណាបន្ទាន់ចាឲ្យត្រូវការអីចាំបាច់អញ្ចឹងនិយាយថាបងប្អូនណាដែលចាំបាច់បងប្អូនចូលទៅក្នុង personal account របស់ខ្ញុំចាហើយបងប្អូនណាអត់សូវចាំបាច់ទេគ្រាន់តែចែកលេងធម្មតាឬក៏អីធម្មតាទេបងប្អូននៅក្នុង page បានណាចាកុំទៅនោះច្រើនពេកនាំឲ្យខ្ញុំពិបាកតោះចាច្រើនពេកខ្ញុំពិបាករកបងប្អូនអត់ឃើញណាចាសម្រាប់គ្នាណាដែលគ្នាចង់សួរនាំអីបន្ទាន់ឬក៏ចង់បានរបស់របរអីបន្ទាន់វីតាមីនអីលេបបន្ទាន់បងប្អូនចូលទៅក្នុងpersonal ផ្ទាល់ខ្លួនបងប្អូនណាអត់តន់មិនតន់ទេនៅក្នុង page បានណាស្រួលឲ្យខ្ញុំអោសមើលតិញដងតែអញ្ចឹងខ្ញុំច្រឡោកច្រឡំគ្នាច្រើនរាប់រយបងប្អូនចូលចិត្តខ្ញុំណាហើយខ្ញុំសន្យាថាខ្ញុំនឹងឆ្លើយ message គ្រប់គ្នាឲ្យអស់ចាទោះបីជាជំរិត message គ្រាន់តែថាសួរសុខទុក្ខលេងសើចឬមួយក៏ពិភាក្សាគ្នារឿងសុខភាពផ្លូវភេទការរួមភេទអីក៏ដោយចាខ្ញុំបើកទលីទាំងអស់បណ្ដាឲ្យខ្ញុំសុំទោសដោយសារខ្ញុំអត់តន់មានពេលគ្រប់គ្រាន់ក្នុងការឆ្លើយតបគ្រប់គ្នាហើយអញ្ចឹងឆ្លងកាត់វីដេអូខ្លីមួយនេះសូមដាស់តឿនបងប្អូនឲ្យយកកូនទៅចាក់វ៉ាក់សាំងចា
វ៉ាក់សាំងវាមានច្រើនប្រភេទទៀតឥឡូវខ្ញុំនិយាយពីរឿងថា HPV ហ្នឹងគឺឈ្មោះវាពេញគេហៅថា H ហ្នឹង Human P ហ្នឹង Papilloma V ហ្នឹងគឺ Virus ចាអញ្ចឹង Virus ហ្នឹងវាណាវាឆ្លងចូលទៅនឹងប្រដាប់បន្តពូជរបស់មនុស្សស្រីរបស់មនុស្សប្រុសហ្នឹងហើយវាបង្កើតឲ្យទៅជាជំងឺមហារីកចាជាពិសេសវាមានអត្រាច្រើននៅលើក្មេងស្រីនៅលើមនុស្សស្រីអញ្ចឹងហើយបានស្រុកខ្មែរយើងអត់មានសមត្ថភាពចាក់ឲ្យមនុស្សប្រុសទេប៉ុន្តែមនុស្សប្រុសគឺជាកត្តាចម្លងជំងឺហ្នឹងទៅឲ្យមនុស្សស្រីអញ្ចឹងហើយបានក្បួនពេទ្យវិទ្យាសាស្ត្រគេតម្រូវឲ្យក្មេងប្រុសមនុស្សប្រុសក៏ត្រូវតែចាក់វ៉ាក់សាំងហ្នឹងដែរចាត្រូវតែចាក់ប៉ុន្តែដោយសារខ្មែរយើងវាអត់ទាន់មានវ៉ាក់សាំងច្រើនគ្រប់គ្រាន់ហើយពេទ្យមិនអាចនិយាយបញ្យលទៅឲ្យប្រជាជនខ្មែរយើងយកកូនប្រុសទៅចាក់ឯងដោយសារថ្នាំនៅស្រុកខ្មែរយើងខ្វះខាតមែនតើចាហើយវានៅថ្លៃទៀតថ្នាំហ្នឹងគឺថ្លៃមែនតើចានៅយ៉ាងថោកបំផុតក៏ទៅចាក់ម្ដងមកបញ្យល50ដុល្លារដែរចន្លោះពី50ដុល្លារទៅ70ទៅ80ដុល្លារមកបញ្យលចាហើយយើងចាក់3បញ្យលមកអស់លុយច្រើនមែនតើបណ្ដាដើម3សុខភាពព្រោះជំងឺមហារីកតកើតហើយព្យាបាលអត់ជាណាបងប្អូនហើយកន្លែងទីតាំងដែលទៅចាក់ដែលល្អបំផុតបងប្អូនគួរជ្រើសរើសនៅមន្ទីរពេទ្យប៉ាស្ទ័រចាបងប្អូនស្គាល់ហើយប៉ាស្ទ័រនៅស្រុកខ្មែរចិត្តកាលម៉ែតណាហើយនៅតាមខេត្តក៏ប្រហែលជាមានប៉ាស្ទ័រដែរសិមៀបអីល្អជាជាងបងប្អូនទៅចាក់នៅគ្លីនិកចាគ្លីនិកក៏មានដែរបណ្ដាជួនកាលគេអាចថ្លៃឬក៏វ៉ាក់សាំងហ្នឹងគេថែរក្សាអត់សូវបានល្អអីអញ្ចឹងណាចូលទៅប៉ាស្ទ័រហើយវ៉ាក់សាំងមួយទៀតដែលខ្ញុំចង់បញ្ចូលនៅក្នុងនេះដែរដែលបងប្អូនអត់សូវដែរបានដឹងហ្នឹងគឺវ៉ាក់សាំង Varicel ចាវ៉ារីសែលហ្នឹងគឺខ្មែរយើងប្រើប្រាស់ជាជំងឺអត់ស្វាយចាជំងឺអត់ស្វាយគឺជាជំងឺមួយដែលធ្ងន់ធ្ងរដែរបើខ្ញុំគិតទៅហើយវានៅតែកើតមានឡើងចំពោះក្មេងហើយនិងមនុស្សនៅស្រុកខ្មែរយើងនៅតែមានចានៅអាមេរិកនេះគេលែងមានហើយជំងឺអត់ស្វាយបងប្អូនស្គាល់ពេលកើតម្ដង3ទៅ4អាទិត្យបានយើងជាសះទៅវិញហើយពងបែកធំធំនៅលើស្បែកចាវាអាចបង្កយើងខ្លាចជា infection បង្ករោគនៅលើស្បែកបើយើងថែរក្សាពេលវាកើតឲ្យបានល្អហើយវាក្តៅខ្លួនខ្លាំងវាធ្ងន់ធ្ងរដែរអញ្ចឹងបងប្អូនខ្លះអត់ដឹងទេថាជំងឺអត់ស្បាយមានវ៉ាក់សាំងសម្រាប់ការពារចាក់ការពារដើម្បីយើងកុំឲ្យកើតហើយក្នុងករណីបើថាចាក់ដែរនៅមានកើតប៉ុន្តែកើតនេះស្រាលបំផុតអត់ធ្ងន់ធ្ងរទេបងប្អូនកើតតែ2-3គ្រាប់នៅលើស្បែករបស់កូនយើងនៅលើខ្លួនយើងហ្នឹងតែ2ឬ3ថ្ងៃវាបាត់ទៅវិញហើយក្តៅខ្លួនតែមួយថ្ងៃឯងផឹកតែប៉ារ៉ាទៅជាចាបើបងប្អូនអត់ចាក់វ៉ាក់សាំងអត់ស្បាយហ្នឹងបងប្អូនមើលឃើញឯងអត់ស្បាយកើតយូរកើតមួយអាទិត្យអត់តន់ជាផងពីអតិតងំតាសះនៅលើស្បែកចូលអតិតទី3បញ្ជាចាព្រោះខ្ញុំដឹងហើយកូនខ្ញុំទាំងពីរបានចាក់តាំងពីនៅស្រុកខ្មែរខ្ញុំយកទៅចាក់តាំងពីអាយុ3-4ឆ្នាំជំងឺអត់ស្វាយណាវ៉ារីសែលហ្នឹងហើយកូនខ្ញុំក៏បានកើតដែរចាក់វ៉ាក់សាំងហើយក៏នៅកើតប៉ុន្តែកើតគឺស្រាលបំផុតកើតហើយតែបន្តិចតាមមួយគ្រាប់ពីរគ្រាប់នៅស្បែកនៅខ្លួនអីតែប៉ុណ្ណឹងគឺចប់ហើយក្តៅខ្លួនតែមួយថ្ងៃឯងចាហើយបើក្មេងអត់ចាក់វ៉ាក់សាំងជំងឺអត់ស្វាយហ្នឹងបងប្អូនដឹងហើយកើតធ្ងន់ធ្ងរអាចារ្យកើតអាក្រក់មែនតែនហើយមានបញ្ហាច្រើនណាអញ្ចឹងថ្ងៃនេះសូមណែនាំតវ៉ាក់សាំងពីហ្នឹងណាហើយចាំជួបគ្នាបងប្អូនណាសំខាន់ដែលចង់បានអីសំខាន់និយាយទៅអ្នកដែលសំខាន់ចូលទៅក្នុង inbox personal ផ្ទាល់ខ្លួនចិនដាហាហើយអ្នកណាមិនសំខាន់នៅក្នុងเพจទៅបានហើយណាអរគុណច្រើនហើយចាំជួបគ្នាលើក្រោយហើយកន្លែងនេះគឺតំបន់ផ្ទះផ្សេងមួយទៀតចាខាងផ្ទះកូនស្រីធំខ្ញុំឯងខ្ញុំមកយកកូនស្រីទូចទៅចាក់វ៉ាក់សាំងឥឡូវហ្នឹងឯងចាទៅជួបពូប៉ែតអូខេអរគុណច្រើនអញ្ចឹងពីខ្ញុំចន្ទាសុខសប្បាយហើយផ្ដល់ការស្រឡាញ់ទៅគ្រប់គ្នាហងអរគុណច្រើនបាយបាយ